ស្ដាអត់យកនៅផ្ទះរៀនសូត្រអញ្ចឹងមកធ្វើការបានលុយប្រហែល5ដុល្លារហ្នឹងអូនថ្ងៃសម្រាប់ខ្ញុំអត់ទៅគ្រូយើងជិះកោអត់ដល់លីទេម៉ែអូខេអូខេក្រោយតែមកឥឡូវឡើងថ្លៃណាប្រហែល2ដុល្លារអូអានទីមកថែមមកខ្ញុំទៅមកសក់មកងាមវាទៅទៅតែទៅរកចង់ទាន់ទៀតណារ៉ាណាហើយពេលគេមានឡើយគេមានម៉ូតូគេជិះទៅតែរត់ទឹកវិញដល់បោះមិនជាកង់តែក្រោយមកវិញដូចនួនសូរយ៉ាញ់នេះបដាវនេះគេអត់ស្គាល់នួនសូរយ៉ាញ់ត្រូវមកចោយហ៎មិនហៅមកចោយអីណាឯមុនជួបចោយជិះម៉ូតូបានមិនបើបាទនិយាយទៅស្រាប់ផងតើអត់អត់ដែរទេអស់ឡើងក្រាស់ទឹកដៃឯងមកវិញមានតែឯងនឹងគាត់មកពេលមកមានមកអន្តរជាគាត់ថាតែពីខ្ញុំនៅតែពីអ្នកទេខ្ញុំរោគអត់បាត់បែកនឹងអត់បានណាអូយដល់អឺក្រាំងគិតថាអ្នកធ្វើការរួមគ្នាចេះអណិតអីអត់ហាឡាំងលោកហាឡាំងលោកមើលតែឯងហ្នឹងក៏ក្រាំងលោកលោកដែលបែកមួយនោះមិនដឹងតែនេះការព្រមព្រៀងគ្នាទេមានបានធ្វើអីទេតែយើងសុំព្រមសងខាងតែអ្នកខមមិនហ៎ឲ្យໄປមួយនេះឬការជឿអត់តែហ្នឹងហ៎ការជឿការជឿថាបែកលោកទេនោះលោកគឺសំមានមិនអត់នេះដល់ហើយហ្នឹងលោកកុំកលីកុំកលីស្គាល់កុំកលីទេកុំហើយញ៉ាំហើយអ្នកបំរើអ្នកធ្វើការជាមួយហើយហើយមិនទៅទៅទីដាក់កុំខ្ញុំគេថាចំនួនគួរតែទៀងកដាប់ដៃគេថាការតទៅលោកតតែបានសម្រាប់បានមានធៀបមែនអីណាអីគឺនិយាយទៅនេះហើយនិយាយថាអីគេអីតែយើងនិយាយមកកាន់ជើងខាងក្រោមទៀតច្រើនចាំអ្នកមកស្រីអីមានបកូនណាស់ហ្នឹងគ្នាខំຕົកមុខមាត់ឲ្យតកែប្រុសហ្នឹងដើម្បីថាស្រ័យចង់ឲ្យប្រអើដឹងដល់បកូនដល់អីចឹងណាហើយខាងប្រុសវាមានចិត្តអញ្ចឹងវាខ្វាន់ដែរជីវិតមិនតែគេឲ្យដៃតែលើកទៅទីថាអ្នកស្រីហ្នឹងថាខ្ញុំចង់បានលុយមិនយកលុយមកជះដើមបាយក្បាលខ្ញុំទេអត់យកលុយចាំឲ្យចប់កុកមកសម្រាប់អ្នកអត់បាក់ខ្ញុំបាត់យកដែរគេឲ្យចប់កុកមានយន់ដែរហ្នឹងឯងតើបានទៅមើលទុកដៃឡើងនេះទុកអូកំណយមកបើទេបាននឹងចាក់ណាពេជ្រគ្រាហើយបាក់ស្រីមុនបាទបាត់ទៅបាត់ទៅបាត់អឺក្រូចបាក់ដៃទេអនឡាแม่ติ๊กช็อกมัน